នៅនាងកញ្ញាជាទីមេត្រីចាតតតនៅរឿងនេះចាលោកមួនតឿដែលជាពលករខ្មែរផងចាជាសមាជិកបណ្ដាញយុវជនកម្ពុជាសកលនៅក្នុងប្រទេសម៉ាឡេស៊ីផងនេះចាលោកគឺជាអ្នកដែលគ្រប់គ្រងគណៈបកប្រឆាំងហើយលោកតែងតែប្រើប្រាស់បណ្ដាញសង្គមចានិយាយរឿងអយុត្តិធម៌នៅក្នុងសង្គមចាតតទៅនឹងបញ្ហាព្រំដែនជាមួយនឹងប្រទេសវៀតណាមចាជាពិសេសនិយាយរិះគន់ការដឹកនាំរបស់លោកហ៊ុនសែនប្រធានព្រឹទ្ធសភាចានាយករដ្ឋមន្ត្រីគឺលោកហ៊ុនម៉ាណែតឥតសំចៃមាត់ចាហើយមុនពេលចាប់ខ្លួននេះលោកធ្លាប់រងការគំរាមកំហែងចាប់ខ្លួនជាបន្តបន្ទាប់ពីសំណាក់អាជ្ញាធរបកកាន់អំណាចផងដែរចាលោកនាងកញ្ញាជាទីមេត្រីចារឿងរ៉ាវចាប់ខ្លួនពលករខ្មែរហើយបញ្ជូនត្រឡប់ទៅកាន់ប្រទេសវិញនេះគឺកើតឡើងនៅក្រោយពេលដែលប្រធានព្រឹទ្ធសភាចាគឺលោកហ៊ុនសែនចាបានព្រមានតាមរយៈសារបាយធ្លីមួយឆាក់ថានឹងចាប់ខ្លួនអ្នកដែលលោកចាត់ទុកថាគឺជាអ្នកដែលចូលរួមនៅក្នុងចលនាប្រួនរំលំរដ្ឋាភិបាលពីក្រៅប្រទេសឲ្យបញ្ជូនទៅទទួលទោសនៅក្នុងស្រុកវិញចាហើយនេះអាចថាជាលទ្ធផលឬក៏ជាផលវិបាកដែលចេញពីការប្រមានរបស់លោកសែនចាតាមរយៈសារបាយធ្លីមួយចាកាលពីសប្តាហ៍មុនចានៅក្នុងសារបាយធ្លីនោះចាលោកហ៊ុនសែនចាបានប្រមានចាប់ខ្លួនសកម្មជនគណៈបកប្រឆាំងឬក៏អ្នកដែលរិះគន់រដ្ឋាភិបាលមួយរូបចាគឺលោកផនបញ្ញាហើយពេលនេះគឺមានការចាប់ខ្លួនចាលោកមួនតឿនៅក្នុងប្រទេសម៉ាឡេស៊ីហើយបញ្ជូនត្រឡប់ទៅឲ្យអាជ្ញាធរកម្ពុជាវិញផងដែរចាលោកនាងជាទីមេត្រីចាឥឡូវនេះចាយើងបានតាក់ទងទៅលោកចាអាម៉ាត់ចាម៉ាល់ហើយចានេះខ្ញុំនឹងជជែកជាមួយលោកតាក់ទងទៅនឹងការចាប់បញ្ជូនលោកមួនតឿនេះចាជំរាបសួរលោកអាម៉ាត់ចាម៉ាល់ពីចម្ងាយចាបាទជំរាបសួរបាទចាតាក់ទងនៅរឿងនេះតើលោកយល់ឃើញថាយ៉ាងណាទៅហើយចំពោះរឿងរ៉ាវអ្នកដែលហ៊ានរិះគន់រដ្ឋាភិបាលពីក្រៅប្រទេសជាពិសេសប្រទេសម៉ាឡេស៊ីនេះនឹងនៅក្នុងប្រទេសថៃគឺអាចនឹងប្រឈមនឹងការចាប់ខ្លួនបញ្ជូនទៅវិញផងនេះចាបាទមកយោបល់ខ្ញុំតាំងពីដើមមកម៉ាឡេស៊ីជាប្រទេសដែលសុវត្ថិភាពហើយនឹងជាប្រទេសប្រជាធិបតេយ្យក៏ប៉ុន្តែមកដល់ពេលនេះក្រោយពីរដ្ឋាភិបាលថ្មីរបស់លោកអានវ៉ៃអ៊ីប្រាហ៊ីមសេណារីយ៉ូនេះវាដូចថាវាប្រែពីរដ្ឋាភិបាលពីមុនមករបស់ម៉ាឡេស៊ីហ្នឹងខ្ញុំមិនជឿថារដ្ឋាភិបាលម៉ាឡេស៊ីចាប់បញ្ជូនពលករយើងដែលរិះគន់រដ្ឋាភិបាលខ្មែរហ្នឹងបញ្ជូនទៅខ្មែរវិញទេក៏ប៉ុន្តែតាមខ្ញុំយល់គឺបញ្ជូនតាមរបៀបផ្លូវក្រោយបាទតាមនិបាតរបស់ខ្ញុំចាមានន័យថាយ៉ាងម៉េចតើចាបាទមានន័យថាបញ្ជូនដែលមិនតាមផ្លូវមុខផ្លូវក្រោយហ្នឹងមានន័យថាលួចបញ្ជូនទៅដូចថាលោកហ៊ុនសែនបានប្រកាសចាប់លោកផនបាណានៅថៃហ្នឹងមិនពាក់ព័ន្ធនឹងរដ្ឋាភិបាលថៃទេក៏ប៉ុន្តែមានក្រុមអាយក្រហមមានក្រុមគេអញ្ចឹងខ្ញុំជឿជាក់ថានៅម៉ាឡេហ្នឹងក៏គាត់មានក្រុមគេអញ្ចឹងដែរបាទបងបាទចាតើមានការភ័យខ្លាចឬក៏មានការរំជើបរំជួលអីទេនៅក្នុងចំណោមពលករខ្មែរឬក៏អ្នកដែលគាត់រិះគន់ហ៊ានរិះគន់រដ្ឋាភិបាលហ៊ានចេញមុខនៅលើបណ្ដាញសង្គមអីនៅពេលកន្លងមកហ្នឹងតើឬក៏ពួកគាត់នៅតែមានទឹកចិត្តនៅតែមិនបោះបង់ចោលស្មារតីឬក៏ឆន្ទៈរបស់ពួកគាត់ទេចាតើតើនៅរឿងនេះចាក្រោយពីប្រតិការនេះខ្ញុំប្រហែលថាសកម្មជនយើងឬក៏អ្នកដែលមិនគ្រប់គ្រងរដ្ឋាភិបាលរបបក្រុងភ្នំពេញហ្នឹងប្រហែលជាមិនហ៊ានរិះគន់តទៅទៀតទេព្រោះថាគេមានបណ្ដាញគេដែលមិនស្របច្បាប់បណ្ដាញគេដែលផ្ទៃក្រោយហ្នឹងអាចបញ្ជូនពលករហ្នឹងឬក៏អ្នកដែលរិះគន់ហ្នឹងទៅតាមផ្លូវក្រោយហ្នឹងទៅខ្មែរដូច្នេះហើយខ្ញុំព្រោះថាខ្ញុំប្រហែលថ្ងៃហ្នឹង2-3ថ្ងៃហ្នឹងខ្ញុំព្យាយាមតាក់ទងនឹងរដ្ឋាភិបាលផ្ទាល់ខាងអន្តរាគមន៍ក្រសួងមហាផ្ទៃក៏ខ្ញុំតាក់ទងព្រោះថាគេខ្ញុំសួរទៅឈ្មោះហ្នឹងគ្មានក្នុងបញ្ជីដែលគេចាប់ទេ3-4ថ្ងៃហ្នឹង2-3ថ្ងៃហ្នឹងក៏ប៉ុន្តែល្ងាចមិញខ្ញុំទៅដល់ផ្ទះប្អូនដែលគេថាអាជ្ញាធរចាប់ហ្នឹងថៅកែគាត់បានប្រាប់ខ្ញុំថាអ្នកដែលមកចាប់ហ្នឹងគឺប៉ូលីសអន្តរប្រទេសហើយនឹងតំណាងទូតខ្មែរ
ហើយនឹងគាត់ក៏ព្យាយាមតាក់ទងទៅខាងមន្ត្រីតាក់ទងទៅប៉ូលីសតំបន់ឲ្យមកចូលរួមក្នុងព្រឹត្តិការណ៍នោះដែរហើយល្ងាចមិញហ្នឹងគឺថាគាត់ក៏បានជូនប្អូនស្រីគាត់អ្នកដែលចាប់ខ្លួនហ្នឹងមុនទឿនហ្នឹងក៏ទៅជើងយន្តហោះដែរហើយក្នុងនោះដែរមានតំណែងទូតដែរបាទចាដូច្នេះអ្វីដែលលោកលើកឡើងនេះមានន័យថាមិនដូចជាមិនជាអាជ្ញាធរមានសមត្ថកិច្ចស្របច្បាប់ដែលមានតួនាទីនៅក្នុងការចាប់ខ្លួនមនុស្សនៅក្នុងប្រទេសម៉ាឡេស៊ីនឹងទេប៉ុន្តែគឺជាអ្នកដែលធ្វើការនៅផ្នែកអន្តរប្រវេសទៅវិញមានន័យថាអញ្ចឹងចាបាទបាទហ្នឹងហើយបាទចាលោកចមាលតាកតទៅនឹងរឿងហ្នឹងចាកន្លងមកហ្នឹងតើលោកមួនតឿហ្នឹងលោករិះគន់ហ្នឹងយ៉ាងម៉េចទៅមាននិយាយពីការពិតទេឬក៏វាធ្វើឲ្យប៉ះពាល់ខូចកិត្តិយសខូចកេរ្តិ៍ឈ្មោះអីរដ្ឋាភិបាលអញ្ចឹងដែរឬទេចាហ្នឹងហើយធម្មតានៅប្រទេសប្រជាធិបតេយ្យនីមួយៗនៅម៉ាឡេស៊ីឬក៏នៅថៃឬក៏ប្រទេសណាក៏ដោយយើងថាដែលយើងថាប្រទេសប្រជាធិបតេយ្យតែងតែមានអ្នកគ្រប់គ្រងនិងអ្នករិះគន់បើគិតទៅរបបហ៊ុនសែនមិនត្រូវធ្វើរបៀបដូចកូនក្មេងឆ្លោះជាមួយក្មេងយើងប្រៀបថាប្រជាពលរដ្ឋដូចជាកូនក្មេងចុះហើយគាត់មកឆ្លោះជាមួយកូនក្មេងនោះគឺមិនចាស់ទុំទេមិនមែនអ្នកដែលដឹកនាំដែលចាស់ទុំទេព្រោះថាគឺក្នុងប្រទេសម៉ាឡេស៊ីរាល់អាណត្តិអ្នកដែលរិះគន់រដ្ឋាភិបាលរិះគន់ដល់នាយករដ្ឋមន្ត្រីរាប់មិនអស់ទេក៏ប៉ុន្តែតើរដ្ឋាភិបាលឬក៏នាយករដ្ឋមន្ត្រីហ្នឹងបញ្ជាឲ្យគេចាប់ខ្លួនដោយរបបហ៊ុនសែនដែរឬទេគឺគ្មានទេដូច្នោះហើយខ្ញុំសូមថ្កោលទោសអ្វីដែលកើតឡើងថ្កោលទោសលើរបបតតកូលនេះយើងមិនអាចឲ្យត្រកូលឲ្យរបបនេះតទៅមុខទៀតបានទេយើងត្រូវតែរកវិធីដំណោះស្រាយដើម្បីធ្វើម៉េចឲ្យរបបនេះវិនិច្ឆ័យហើយនឹងសូមប្រជាពលរដ្ឋឬក៏អ្នកដែលស្រឡាញ់ប្រជាធិបតេយ្យក្រោកឈរហើយជាដែលថាយើងតែត្រូវតែនៅក្នុងតែមួយដើម្បីកម្ចាត់របបផ្ដាច់ការដូចនៅម៉ាឡេស៊ីពីមុនមកមិនមែនរបបផ្ដាច់ការទេក៏ប៉ុន្តែបាក់ដែលកាន់អំណាចដែលយូរជាងគេនេះគឺបាក់របស់មហាទេពីមុនដែលពេលក្រោយមកដើម្បីកម្ចាត់ឬក៏ដើម្បីបដួលរំលំរបស់បាក់នោះដែលកាន់អំណាចយូរអញ្ចឹងគេបាក់ផ្សេងផ្សេងបាក់តូចតាចផ្សេងផ្សេងទៀតគេជារួមគេជាសហការគ្នាដើម្បីបោះឆ្នោតបដួលរបបនោះបដួលបាក់នោះខ្ញុំសង្ឃឹមថាបាក់នៅកម្ពុជាក៏អាចធ្វើអញ្ចឹងបានដែរបាក់ប្រជាទាំងអស់ដើម្បីរួមគ្នាដើម្បីបដួលរំលំរបបដឹកការនេះបាទសូមអរគុណចាអរគុណច្រើនចាលោកអាម៉ាត់ចាម៉ាល់ចាលោកជាប្រធានគណៈកម្មការសម្រាប់សម្រួលជនភៀសខ្លួនរបស់គណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសម៉ាឡេស៊ីដែលបានផ្ដល់សម្ភារនៅយុគនេះ